គុំមកកាន់វីដេអូយើងខ្ញុំបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមចែករំលែកអំពីរបៀបនៃការធ្វើលិខិតអញ្ជើញឬក៏បានសរសើរលឿនបាទយើងគ្រាន់តែចុចទៅយើងមិនបាច់កែច្រើនបាទបាទឧទាហរណ៍ថានេះខ្ញុំធ្វើលិខិតអញ្ជើញបាទអញ្ចឹងទេយើងត្រូវរៀបទម្រង់លិខិតអញ្ជើញឬក៏បានសរសើរឬក៏លិខិតថ្លែងអំណរគុណអីហើយបាទបន្តមកទៀតយើងទៅរៀបចំ file Excel យើងបានថាទិន្នន័យដែលយើងចង់យកមកហ្នឹងមានអីខ្លះយើងរៀបចំអាហ្នឹងនៅក្នុង Excel បាទយើងអាចឲ្យគេបំពេញនៅក្នុង Google Sheet អីក៏បានដែរបាទបានន័យថាឲ្យគេបំពេញជា Google Form អីផ្ញើមកឲ្យយើងហើយយើង down មកក៏បានដែរប៉ុន្តែនៅក្នុង Excel អ្នកទាំងគ្នាត្រូវចាំថាឧទាហរណ៍ថាខ្ញុំចង់ឲ្យឈ្មោះនឹងចេញជាខ្មែរមូឡាយបាទអញ្ចឹងទេខ្ញុំហើយ page នេះខ្ញុំចង់ឲ្យយើងជាខ្មែរមូឡាយដែរអញ្ចឹងសម្រាប់ឈ្មោះហើយនឹង page នៅក្នុង Excel ហ្នឹងបាទគឺខ្ញុំត្រូវដាក់មួយ line ឲ្យហើយបាទដើម្បីកុំឲ្យវា error នៅកន្លែងនេះបាទអញ្ចឹងយើងរៀបចំឧទាហរណ៍ថាអ្វីដែលខ្ញុំចង់ទាញមកនេះបាទអ្វីដែលខ្ញុំចង់ដូរគឺដូរតែឈ្មោះហើយនឹង page ទេហើយអ្វីផ្សេងផ្សេងទៀតថ្ងៃខែអីគឺខ្ញុំអញ្ជើញគាត់មកតាមនឹងអញ្ចឹងគ្រប់សិស្សទាំងអស់បាទគ្រប់មិនថាផ្នែកនៃស្លឹកទាំងអស់គឺដូចគ្នាអញ្ចឹងបាទអញ្ចឹងយើងដូរតែពីរហ្នឹងទេដូរតែប៉ុន្មានគឺយើងដាក់ទិន្នន័យនៅ Excel ហ្នឹងតែប៉ុណ្្នឹងដែរបាទឥឡូវខ្ញុំចង់ដូរតែឈ្មោះហើយនឹង page ហើយខ្ញុំចង់ឲ្យវាចេញខ្មែរ OS Mulai បាទនេះបាទបន្ទាប់ពីយើងរៀបចំហើយយើង save file នឹងទុកបាទយើង save file នឹងទុកមួយមកបាទអ្នកទាំងអស់គ្នារើសទីតាំងមួយបាទឥឡូវខ្ញុំទុកនៅក្នុង music នេះចុះខ្ញុំដាក់ថា book 1នេះបាទអញ្ចឹងខ្ញុំ save មក OK តែប៉ុណ្្នឹងទៅហើយយើងអាចខ្វែងចេញបានបន្ទាប់មកយើងចូលមកលើ Microsoft Word យើងយើងដាក់ cursor load នេះនៅកន្លែងណាដែលយើងចង់ទាញមកឥឡូវខ្ញុំចង់ទាញឈ្មោះអញ្ចឹងខ្ញុំដាក់ហ្នឹងបន្ទាប់មកយើងចូលមកកាន់ mailing នេះបាទហើយយកពាក្យថា start អូនេះ select នេះselect នេះកន្លែងនេះមកនេះបន្ទាប់មកយកទី2 use an existing list នេះបន្ទាប់មកយើងទៅរក file ដែលយើង save មកហ្នឹងមកឥឡូវខ្ញុំ save នៅកន្លែង music book 1នេះចុចលើហ្នឹងមកហើយចុច open ហើយយើងនៅ sheet មួយណា បានដោយសារ file មិញគឺមាន sheet តែមួយទេបាទអញ្ចឹងចុចលើ sheet ទី1ហ្នឹងមកហើយចុច OK បាទបន្ទាប់មកអ្វីយើងត្រូវធ្វើបន្ថែមទៀតគឺយើងចូលមកកាន់ insert បាទយើងចុចហ្នឹងគ្រាន់តែទាញចូលតែវាអត់ទាន់ចូលមកក្នុង select នេះទេអញ្ចឹងចូលមកកាន់នេះ insert បាទវានឹងមាន3នេះលេខរៀងឈ្មោះ page អញ្ចឹងកន្លែងនេះយើងចង់ដាក់អីគេឈ្មោះអញ្ចឹងយើងចុចលើឈ្មោះមក OK កន្លែងនេះបន្ទាប់មកខ្ញុំចង់ដាក់កន្លែង page នេះខ្ញុំដក clear ហើយតមកខ្ញុំ select នេះយកពាក្យថា page នេះបាទបន្ទាប់ពីយើងដាក់ប៉ុណ្ណឹងហើយបាទយើងអាច preview បាននេះយើងចុចកន្លែង ABC នេះបាទអញ្ចឹងយើងចុចចេញមកគឺវានឹងចេញខ្មែរ OS អញ្ចឹងយើង select លើវាបាទហើយយើងដូរទៅជាខ្មែរមូឡាយខ្មែរ OS មូឡាយនេះបាទហើយយើងបន្ថយ font វាមកនេះបន្ទាប់មកកន្លែង page នេះខ្ញុំដូរដែរបាទដូរដាក់ខ្មែរ OS មូឡាយដែរនេះបាទហើយយើងចូលមកកាន់ mailing វាយើងចុចបិទ preview នេះនេះអញ្ចឹងវានឹងចេញមកអញ្ចឹងអញ្ចឹងឧទាហរណ៍ថាយើងមានបញ្ជីឈ្មោះមិញចាំមើលខ្ញុំមានប៉ុន្មានអ្នកមិញនេះ book 1នេះកន្លែងនេះពេលដែលយើងកំពុងតែប្រើ file ពេលដែលយើងចង់បើកអញ្ចឹងគឺវាសួរយើងអញ្ចឹងយើងយកលើនេះមកគឺមើលបានតែមើលតែកែបានទេដោយសារយើងទាចូលមកដាក់ Word ហើយវារត់ឲ្យយើង auto ណាបាទអញ្ចឹងយើងមើលនេះឈ្មោះយើងមាន13នាក់បាទនេះអញ្ចឹងឧទាហរណ៍ថាយើងកែអីត្រូវអស់ហើយ font នេះត្រូវអស់ហើយយើងចុចកន្លែងនេះបាទយើងវានឹងចេញមកអញ្ចឹងបាទអញ្ចឹងយើងត្រូវអស់ហើយបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើយើងចុចនៅកន្លែងនេះពាក្យថា finish and merge នេះហើយយកពាក្យថានេះខាងលើគេនេះនេះបាទបន្ទាប់មកយើងឧទាហរណ៍យើងចង់ទាញហ្នឹងទាញពីណាដល់ណាទាញឈ្មោះហ្នឹងណាឥឡូវខ្ញុំទាញពីឈ្មោះទី1ដល់ឈ្មោះទី10នេះទី13នេះបាទអញ្ចឹងយើងដាក់ទាំងអស់ក៏បានឬក៏យើងដាក់ថាពី1ដល់13ក៏បានដែរតែបើយើងមានច្រើនយើងដាក់ all ក៏បានដែរឧទាហរណ៍ខ្ញុំយក all ខ្ញុំចុចបើហៅឧទាហរណ៍13នាក់វានឹងចេញមក13នាក់ហើយអញ្ចឹងខ្ញុំចុចកន្លែង OK នេះមកបាទអញ្ចឹងវានឹងបើក file មកមួយទៀតនេះនេះអញ្ចឹងយើងមើលអញ្ចឹងវាចេញមក13 auto តែម្ដងបាទបាទអញ្ចឹងអត់មានអីខុសទេបើខុសនេះអញ្ចឹងយើងមើលកន្លែងនេះវាដាក់ថា13នេះបាទអញ្ចឹងសម្រាប់ឈ្មោះបើមានខុសគឺខុសនៅក្នុង Excel យើងទេនេះ។ បើក្នុង Excel យើងដាក់មិនវានឹងទាញមកក្នុង Word យើងអញ្ចឹងហើយ file ហ្នឹងអានេះជា file scene យើងមានតែមួយស្លឹកទេមួយនេះនេះបាទហើយអញ្ចឹង file ដែលយើងចុចមកនេះមាន13នាក់គឺនៅនេះហើយយើង save file ហ្នឹងហើយឬក៏យើង print file ហ្នឹងតែម្ដងទៅបាទនេះអញ្ចឹងយើងបានលិខិតអញ្ជើញឬក៏បានសរសើរហ្នឹងទាំងអស់ក៏តែចុចមកបាច់ហ្នឹងតែម្ដងយើងមិនបាច់ទៅអង្គុយដូរឬក៏ copy paste copy paste បាទវាមានការយឺតយ៉ាវបាទអញ្ចឹងយើងគ្រាន់តែចុចមកបាច់ហ្នឹងទៅបាទយើងអាចធ្វើលិខិតអញ្ជើញឬក៏បានសរសើរហ្នឹងច្រើនបាទបាទអញ្ចឹងសម្រាប់អឺការធ្វើលិខិតអញ្ជើញឬក៏អីច្រើននេះបាទដោយប្រើ mailing នេះគឺខ្ញុំសូមបង្ហាញប៉ុណ្ណឹងបាទហើយខ្ញុំគិតថាបង្ហាញលម្អិតហើយបាទអញ្ចឹងការប្រើប្រាស់នេះអត់ប្រកាន់ទៅលើ Microsoft 2000ឆ្នាំប្រហែលទេបាទអញ្ចឹងបើសិនជាមានចម្ងល់អាច comment សួរនៅខាងក្រោមបាទហើយបើមានខុសឆ្គងសូមអធ្យាស្រ័យបាទបាទសូមកុំភ្លេចចុច like ចុចជាវចុច share ដើម្បីទទួលបានព័ត៌មានចំណេះដឹងថ្មីៗទៀតបាទសូមអរគុណសូមគោរពលា។